បាទទីនេះគឺជាកន្លែងកសិដ្ឋានចិញ្ចឹមកូនបង្កងបង្កាត់កូនបង្កងបាទធម្មជាតិលក្ខណៈចិញ្ចឹមបែបធម្មជាតិហើយគាត់ប្រើទឹកម្ដងនៅស្រុកបណ្ណន្តភូមិអីគេបងស្រុកបណ្ណន្តភូមិអីគេឡើយឃុំតាក្រៀមណានៅបណ្ណន្តចូលមកតាមនាំបងមើលបងទេជួបអ៊ំចូលមកតាមផ្លូវបឹងកពីងពួយបាទចូលទៅនៅពីងពួយបាននេះជាបច្ចេកទេសនៃការចិញ្ចឹមបែបធម្មជាតិរបស់គាត់បាទមានចិញ្ចឹមអើស្រូវនេះចេញផ្លែចេញអីអូនចេញអញ្ចឹងអាទុកដល់ទុំហ្មងនេះចឹងច្រូតយកស្រូវហ្នឹងបានផលទៀតណាចូលញ៉ាំនេះបានអូអញ្ចឹងអើឡាញ់ចឹងហើយចិញ្ចឹមតកូននេះអូនណាកូននេះអឺខ្ញុំកូនរបស់ខ្ញុំអញ្ចឹងសាច់តាំងហុកតទៅខែតទៅហើយអូអាចអាចដាក់នៅអាងណាមិនមាននៅនេះសាច់មានពូចទាំងអស់អើនឹងពូចទៅបានយកកលក់ហ្នឹងបានដូចណាក៏ហ្នឹងយកស្រះបាទស្រះណាស្រះកន្លែងផ្សេង